ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំមកបង្ហាញម៉ូដកាបូបដែលមាននៅក្នុងស្តុកចាមិនថាម៉ូដចូលរួមកម្មវិធីគឺនឹងមានម៉ូដចាសម្រាប់ដើរលេងទៀតចាមិនថាម៉ូដយួរដៃធម្មតាស្ពាយគៀបឃ្លៀកអីទេគឺមានច្រើនទម្រង់ច្រើនម៉ូដមែនតែនចាងាយស្រួលសម្រាប់បងបងមួយមួយយកទៅប្រើប្រាស់ឬក៏យកទៅលក់បន្តចាសម្រាប់បងបងដែលគាត់ចង់យកទៅលក់បន្តក៏ខ្ញុំមានតម្លៃពិសេសចាលក់ជូនដែរចាមិនថាម៉ូដអីទេបងបងគឺមានច្រើនម៉ូដមែនតែនមានម៉ូដមានដូចនៅក្នុងវីដេអូដែលខ្ញុំផុសហ្នឹងអញ្ចឹងណាចាមិនថាប្រភេទត្បូងអង្កាំមានខ្សែយូរឬក៏កាន់ដៃធម្មតាទេសម្រាប់ចូលរួមកម្មវិធីអីផ្សេងផ្សេងចាគឺម៉ូដស្អាតស្អាតខ្លាំងណាហើយធានាអីវ៉ាន់ធានាអីវ៉ាន់ថ្មីហើយតម្លៃក៏សមរម្យទៀតបងបងដាក់កំងឥឡូវនេះគឺខ្ញុំមានតម្លៃពិសេសជូនសម្រាប់បងបងដែលគាត់ចង់យកទៅលក់បន្តណាងាយស្រួលរើសម៉ូដមែនតែនចាគឺម៉ូដមានច្រើនច្រើនម៉ូដចាចង់បានម៉ូដអីក៏មានដែរមិនថាកាន់ដៃកាដាក់ខ្សែស្ពាយយួរដៃធម្មតាអីគឺមានទាំងអស់ណាចាមិនថាប្រភេទស្បែកគោឬក៏ស្បែកធម្មតាសាច់កណាត់ចាគឺមានច្រើនមែនតែនហើយមានគ្រប់ពណ៌សម្រាប់បងបងជ្រើសរើសហើយមានក៏មានលក់កាបូបលុយចាកាបូបសម្រាប់យើងដាក់លុយដាក់កាតអីហ្នឹងណាចាគឺស្អាតស្អាតខ្លាំងមែនតែនហើយក៏មានច្រើនពណ៌ងាយស្រួលសម្រាប់បងប្អូនជ្រើសរើសដែរចាគឺម៉ូដស្អាតស្អាតខ្លាំងណាដាក់កំងមកឥឡូវ។